ទួលស្ដីលោកអ្នកថ្ងៃនេះយើងបានផ្ញើរូបភាពដ៏អស្ចារ្យពីទីក្រុងបានលងទៅនៅក្នុងខេត្តរតនគិរីអញ្ចឹងយើងទៅមើលទាំងអស់គ្នាទីក្រុងបានលងនៅពេលរាត្រីលោកអ្នកពិតជាស្អាតណាស់រៀបចំតុបតែងភ្លើងសម្រាប់ចូលឆ្នាំខ្មែររបស់យើងផ្សារបានលងនៅពេលរាត្រីលោកអ្នកសួស្តីប្រិមិត្តថ្ងៃនេះយើងផ្ញើឲ្យលោកអ្នកនេះគឺជាទិដ្ឋភាពបឹងកន្សែងនេះ
สันทาเกียรติรู้